ក្តុំឆែតខ្លាខ្មុំអូខ្ញុំនឹងតាបោះអូកាលពីមុនហ្នឹងមនុស្សម្នានៅភូមិស្រុកគេឯងដែរហ្នឹងប៉ុន្តែក្រោយមកដោយមានវិបត្តិព្រោះសេចក្តីស្នេហាហ្នឹងក៏ចលះខ្លួនពីស្រុកភូមិមកនៅព្រៃភ្នំថែសាអូខ្លាខ្មុំមិត្តភក្តិដើម្បីណាស់នៅក្នុងព្រៃនេះសិតតែសัตว์ដែលល្អល្អប្រើសតម្រៃលមៀងក្តានឆ្លុះម្សាយគោព្រៃសោងខ្មោចខ្មោចថាទៅនិយាយតាំងពីមកនៅព្រៃសម្រាប់ថែអាសាណែសម្បត្តិធម្មជាតិអស់ហ្នឹងណាគេថាខ្មោចលង4ដងគត់និយាយទៅស្មានតែខ្ញុំខ្លាចមានតែខ្លាចអីលងអីម្លងលងមកធ្វើជ្រូកខ្វៃដាក់ទឹកជ្រលក់មកពឺតអស់មកចាហៀងម្នាក់ឯងដាក់អាកូនចៅពីរនាក់ហ្នឹងមិនដឹងជាទៅអាសូមរៀបសួរលោកតាណែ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 ចៅឆ្អឹងកុមារបាទចៅតឹងកុមារបាទតាំងពីឯងមករៀនជាមួយអ៊ីតាហ្នឹងមិនទៅណែតមេះវិជាណែរបៀនរបត់របស់ឯងហ្នឹងអាចចេះដល់កម្រិតណាហើយចេះសពគ្រប់អស់ហើយលោកតាតាមលបងវត្តតាមអីហ្នឹងគឺថាទៅរួចទៅលបងវត្តធ្វើស្អីហ៎បាទហាត់នៅលបងលបងវត្តហ្នឹងអើទៅនងទៅណាហើយម្នាក់តាហាមដាច់ខាតណាអត់មានឆ្លងភ្នំហ្នឹងទៅខាងនោះទេប្រាប់ឲ្យហើយលឺទេថៃលោកតាដល់ឆ្លងទៅហ្នឹងអូវាមានបញ្ហាជាមួយអ្នកនៅខាងនោះនៅនោះវាមនុស្សនៅទេតាហេអារឿងមនុស្សនៅមិននៅអញគ្រាន់តែប្រាប់ប៉ុណ្ណឹងធ្វើតាមបណ្ដានតាទៅគឺវាមិនខុសទេយល់ទេខ្លាខ្មុំហ៎អើនៅជាមួយអញយូរណាស់មិនដឹងអាហ្នឹងវាដូចជាមិត្តភក្តិទៅហើយយល់ទេបាទហ្នឹងពេលមានឆ្លងទៅខាងនោះឯណាគ្រាន់តែឆ្លងទៅថៃតាកុំអកាប់កញូងលក់អញ្ចឹងបានថាហ្នឹងព្រោះតែចាំអានេះបកាប់ព្រៃឈើបំផ្លាញព្រៃឈើហ្នឹងវាខុសច្បាប់យល់ទេប៉ុន្តែបើសិនជាកាប់មិនឲ្យផលមកតាមានទឹកបដែតទៀតមានទឹកបដែតចុះទៅហ្មងអត់មានទេប្រយ័ត្នរឿងហៅគេមានខាងណែអីណែព្រៃឈើនឹងគេអ្នកទទួលខុសត្រូវមិនអាចកាប់បានទេឈប់អត់មានវារួលអីលឺទេនៅជាមួយតាប៉ុន្តែហាមដាច់ខាតដុតព្រៃអត់អីទេតាដុតព្រៃដុតព្រៃអីធ្វើស្អីសត្វកំពុងរស់នៅដុតឲ្យបាត់បង់អីជីវៈចម្រុះហ្នឹងទេសូម្បីតែត្រីដែរតាមស្ទឹងហ្នឹងក៏យើងមិនត្រូវចាប់ដែរឲ្យវាចុះណែណែភ្នំមានថ្មមានអីហ្នឹងសបោណាស់ប៉ាស្អីចេះចេះចង់ដុតព្រៃមួយសាទៅសត្វងាប់មួយសាទៅកើតថ្មីវិញស្អាតតាកុំនិយាយលេងអត់មានកើតថ្មីស្អាតទេកុំបំផ្លាញឃើញថាលោកតាមានបជនក៏ច្រើនអើកាន់តែចាស់ណាស់ទៅហើយខ្ញុំក៏បានរៀបចំធូកទៀនត្រៀមទុកឲ្យលោកតារួចជាស្រេចចូលរៀបចំធានទុកទុកទៅអីលោកតាគ្រាន់ថ្ងៃសិលថ្ងៃអាហ្នឹងវាជារឿងថ្ងៃសិលថ្ងៃអីយើងមានធម៌មានអាយើងអើតាតហូណែសក្រមបន្តិចណានិយាយឆ្ងល់ទៀតតាឆ្ងល់សុខសបែងអីនៅឥឡូវមិនបាច់សុខសបែងផ្ទះសបែងទេបើមនុស្សវាមានវិបត្តិអារឿងអញមិនបាច់ចេះដឹងទេឯងពីរអ្នកខំត្រៀមទៅហើយតាមបណ្ដាតាអត់មានឆ្លងទៅខាងនោះទេណាលោកតាទៅខំលោកតាទៅខំភាវនាបាទចាច់អប់អាកូនសិស្សតមាត់ហ្នឹងតើទេម៉េចតាអត់ឲ្យទៅឆ្លងភ្នំខាងនោះទេអើប៉ុន្តែទៅរាល់ថ្ងៃនេះសង្ស័យក៏ប៉ុន្តែគ្រាន់វាមិនទាន់បានទៅដល់ចកេះភ្នំចកេះភ្នំសង្ស័យមានមីនច្រើនហ្នឹងនេះចង់ដឹងមើលធួនធួលគាត់មានកំណប់លាក់ទុកលាក់ឲ្យយើងដឹងទេនេះលាក់ឲ្យដឹងទេកិនមិនលើកិនមិនលើកិនមិននេះទៅឲ្យវាឃើញសខ្មៅចុះមានរឿងអាកំបាំងអីបានជាលោកគ្រូមិនឲ្យយើងទៅចង់500ម៉ែត្រភ្នំអេប្រហែលណាមកប្រាច់មកទៅមកតាអូយឃើញសខ្មៅហ៎ នេះបងសុំលោកយាយចាញ់មកមួយអូនឯងហ្នឹងដើម្បីបេះផ្កាយកទៅឲ្យលោកយាយថ្វាយព្រះហើយបងចង់ថាយើងបេះផ្កាហើយយើងទៅរកបេះផ្លែឈើបន្តិចទៅណាអូនអូអញ្ចឹងបងឯងនៅកន្លែងហ្នឹងហើយហិតភ័ន្តផ្កាឲ្យបានច្រើនបន្តិចទៅចាំខ្ញុំទៅរកបេះផ្លែឈើឆ្ងាញ់ទៅណាទេចាំទៅបេះទាំងអស់គ្នាបេះផ្កាហើយយើងនាំគ្នាទៅបេះផ្លែឈើទាំងអស់គ្នាទៅណាអូនកុំដើរបែកគ្នាអញ្ចឹងប៉ុន្តែសប្បាយចិត្តដែរហ្នឹងណាពីព្រោះអីអត់ដែលបានចេញមកលេងដូចថាខាងក្រៅទេត្រឹមតែលោកយាយដល់ថ្ងៃសិលម្ដងម្ដងបានយើងមានសិទ្ធដើរមកខាងក្រៅអញ្ចឹងប៉ុន្តែព្រឹកមិញអូនឯងមានរៀបចំដូចថាបាយទឹកអីឲ្យលោកយាយហើយហ៎អូយខ្ញុំរៀបចំទុកដាក់រួចរាល់ហើយលោកយាយអត់មានឲ្យខ្វះអីបន្តិចទេខ្ញុំណាបងប៉ាវថ្ងៃណាខ្ញុំឃើញថ្ងៃមុនបងឯងនៅក្នុងកន្ទប់ថៃងំលួចអើយបងឯងច្រៀងព្រោះណាអូយទៅព្រោះស្អីតាមពិតចេះតែច្រៀងច្រៀងទឹកថាយើងនៅក្នុងព្រៃមានអីក្រៅប្លែកក្រៅពីដែលថាសัตว์ដូចថាមរគីមរគាជាមិត្តភក្តិយើងនឹងទេហើយជាពិសេសបងក៏សប្បាយចិត្តដែរដែលមានប្អូនស្រីដ៏ស្អាតចឹងណាស្ដាប់បងឯងច្រៀងម្ដងម្ដងខ្ញុំសប្បាយចិត្តអើយសប្បាយចិត្តស្ដាប់ទៅពីរោះលងលោចមិនថាខ្ញុំមិនសប្បាយចិត្តសំបីតាបាក់សាបាក់សីខោះហើក៏ឆ្លក់វង្វេងនឹងសំឡេងបងឯងដែរសប្បាយចិត្តមែនទេស្អីគេស្អីគេហ្នឹងស្អីគេហ្នឹងអូយបងអូយគេមកពីណាចេះលោកអើយលោកកម្មមាមិនកម្មមាមកទឹកកុកមនុស្សធម្មតាតើនាងមនុស្សហ៎ខ្ញុំហ្នឹងណាខ្ញុំហ្នឹងណាមនុស្សតាយើងហ្នឹងមិនកម្មមាអូយតែព្រាយណាស្អាតដូចខ្ញុំអីហ្នឹងតែណាបើមនុស្សបងឯងចូលទៅស្ទាបតិចទៅបងណែហើយអ្នកឯងមកពីណាបានចូលមកដល់ទឹកដីយើងហ៎ណែហ្នឹងហើយទឹកដីហ្នឹងកើតមកវិចយកមកអីយើងវិចយកមកទេតែយើងរស់នៅទីនេះយើងមិនឃើញពីណាមកចូលមកពៀនណាចូលមកដែនដីយើងមកតែ2នាក់ឯងចាចាប់មកតែ2នាក់ឃើញតែ2នាក់ហ្នឹងហើយនាងមក2នាក់2នាក់ខ្ញុំ2នាក់តាចាប់ផ្ដើមបាញ់ Bluetooth ហ៎អីស្អីមកនិយាយផ្ដេសផ្ដាស់មិនចាស់ណែចូលចិត្តទេក៏មកមើងងាយខ្ញុំប្រុសអើយប្រុសប្រើមិនមើលប្រានឃើញគេចង់បានមិនមើលមៀតមិនមើលមៀតមើលទៅមុខដូចកញ្ចប់ធាតរីឯមយាតដូចជាសត្វស្វាអើតតំណាតវិញសត្វស្វាហេតុអ្វីអូនថាបងដូចសត្វស្វាស្វាព្រោះដូចស្រស់កែវកនិថាមើលឲ្យច្បាស់មើលឲ្យច្បាស់បងពីរនាក់នេះមិនមែនជាបរាមែនជាបរាសម្រាប់ជីវ៉ាមកផ្ទះលេងទេណាមុំគេថាផឹកស្រាកយគុណប្រចាំនឹកដល់ស្រុកកំណើតអនេះបានគេហៅថាជួបអ្នកក្លាហានផឹក1000ពេងក៏មិនស្រវឹងដែរធម្មតាទេសរិយារះពីទិសខាងកើតហើយលិចវិញក៏ពីទិសខាងលិចដែរណាបងមិនមែនក ណាបទីបលយរបស់គេជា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 តាំងតែពីតយើងមិនដែលភ័យអូយលឺប្រថ្លៃខ្ញុំភ័យម្លែងទេសូមប្រងថយទៅកុំធ្វើដូចនេះយោយោអីយ៉ាងនេះទេប្រមជាជាព្រួយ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 តែไปជួបពុំម្ដងចិត្តបំពងស្វាមីត្រីទៅប្រាប់ម៉ែស្រីខ្លាចថ្លៃអូនបកែកអូនបកាន់ថាបងមិនល្អមិនសមព្រឺចកូនអ្នកត្រែមានការងារគិតតែពីដល់ញ៉ែមិនជួយពុកម៉ែធ្វើស្រែចំការយោអូនកុំទៅគិតអីឪបងក៏ទៅថៃបាត់អីមិននៅផ្សារមានប្រាក់មានកាក់ជាថ្ងៃអើយប្រៀបដូចជាបងនេះណាប្រៀបកនងជាឃើញតាភ្លៀងចូលត្រេមត្រង់ហើយមិនបងអបងបងកាឲ្យឃើញស្រីមួយដូចល្អអស្ចារ្យស្លៀកពាក់នៅសង្ហាបែបម៉ែនៅបុរាណមើលទៅនេះល្អគួរប្រានចង់បាននៅភូមិបាន